រាត្រីកន្លងហើយវត្តធ្លុកគុំហ៊ីបាស្រុកកោងង៉ាំងបានចាត់តាំងកម្មវិធីប្រកាសលទ្ធផលប្រឡងភាសាខ្មែរក្នុងระดับវិសមាកាលឆ្នាំ2023ក្រោយរយៈពេល3ខែសិក្សាវត្តធ្លុកចាត់តាំងសមីប្រឡងភាសាខ្មែរក្នុងระดับវិសមាកាលឆ្នាំ2023ក៏ដូចជារលឆ្នាំឆ្នាំនេះវត្តបានបើកបង្រៀនភាសាខ្មែរតាំងពីថ្នាក់ទី1ដល់ថ្នាក់ទី4និងដោយមានវិញ្ញាសាដូចជាហាត់អានអក្សរបច្ចង់សរសេរតាមអានក ਾਇ ណិតវិជ្ជា នឹងភាសាអង់គ្លេសអោយប្អូនប្អូនជិត200នាក់ចូលរួមក្នុងកម្មវិធីប្រឡងបញ្ចប់ថ្នាក់នេះមានកុមារាកុមារីចំនួន120នាក់លទ្ធផលនៃសកម្មភាពប្រឡងមានសិស្សប្រឡងជាប់សម្រេចអត្រា80%ប្អូនប្អូនដែលប្រឡងជាប់នឹងបានជួនលេខិតបញ្ជាក់ថ្នាក់ដើម្បីឆ្នាំក្រោយរៀនថ្នាក់បន្តទៀតដើម្បីលើកទឹកចិត្តប្អូនប្អូនក្នុងការរៀនសូត្រវត្តបានបំផុសចលនាពុទ្ធបរិស័ទនៅក្នុងនឹងក្រៅប្រទេស ទូរួមវិភាកតិញ្ញាណចំនួន26លៀន800ពាន់ដុំរួមមានអំណោយដូចជាសៀវភៅ big ប្រដាប់ប្រដាក្មេងលេងសាប៊ូប្រាក់និងកង់11គ្រឿងចំពោះសះទទួលបានចៃលាភីកពស់និងបានជូនកង់មួយគ្រឿងស្របតម្លៃកង់11គ្រឿងគឺ15លៀន900ពាន់ដុំរយៈពេលកន្លងថាវីការសម្រាប់បង្រៀនអក្សរ Khmer ក្រៅអង្គាថាវីការរបស់វត្ត នៅតែមានការយកចិត្តទុកដាក់ឧបត្ថម្ភអំពីរកអំណាចមូលធនដោយជាប្រាក់បដាល់អយគ្រូបង្រៀនជាដំ